一般這對手，純屬比滲透。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚尋一個結果。អបអសាទរនាងនឹងលោកសិនថ្មីនេះមានរឿងការឡើងច្រើនទើបខ្ញុំភ្ញាក់ខ្លួនថាអាសិនមានន័យបំផុតកុំព្យូទ័ររងការជ្រៀតចូលដែលមេរោគត្រូចិនចុងក្រោយបំផុតទីបំផុតពួកគេរកឃើញមេរោគតែមិនប៉ះពាល់ផែនការខ្ញុំទេនេះជាថ្នាំពិសោធន៍ចុងក្រោយនៃសាលាឱសថអាល្លឺម៉ង់ធ្វើឲ្យឯងភ្ញាក់ខ្លួនច្រើនជាងមុនខ្ញុំចង់ភ្ញាក់ខ្លួនខ្ញុំចង់សងសឹកថ្មីនេះខ្ញុំរវល់ណាស់ឃ្លាំងកុងតឺន័ររញ៉េរញ៉ៃខ្ញុំមិនប្រយ័ត្នក៏ធ្វើឲ្យមានរបួសទៅសំណាងហើយដែលរបួសមិនជ្រៅលើកក្រោយប្រយ័ត្នខ្លួនតិចទៅលោកជាស្ដេចឡានមិនមែនជាព្រះទេត្រូវរបួសអញ្ចឹងត្រូវតែចាក់តេតាណូសទៅបានហើយខែក្រោយត្រូវត្រឡប់មកចាក់ម្ដងទៀតលើកមុននាំអ្នករបួសមកម្នាក់មិនឃើញស្មានតែនាងបដូរទៅកន្លែងផ្សេងតើខ្ញុំដាក់ច្បាប់ទៅលេងអូស្ត្រាលីមិនស្មានថាមកវិញលោកសិនមានរឿងសោះតែខ្ញុំមិនជឿថាគាត់ប្រព្រឹត្តអំពើបែបនេះទេគ្រប់គ្នាដែលស្គាល់គាត់សិតតែគិតដូចនាងតែចៅក្រមជំនុំជម្រះក្តីនេះមិនជឿថាកំហុសអចេតនាគិតថាចោទថាគាត់លួចលុយលោកយាយនោះណាគ្រាន់តែឃើញក៏ដឹងថាមិនមែនមនុស្សល្អដែរហេតុអីភ្ញាក់ពីគេងមកបន្តោងឈើឆ្កាងខ្ញុំក៏បានបាក់ដល់ពេលធ្វើការក៏ជួបលោកយាយនោះខ្ញុំហើយសម្ពុតគាត់ធ្វើការសង្គ្រោះបន្ទាន់ក៏ឃើញរូបស័ក្តិអរិយធំមួយនៅនឹងផ្លូវគាត់រូបនោះគួរឲ្យខ្លាចតែមិនស្មានថាអាចធ្វើឲ្យលោកសិនមានគ្រោះសោះជាស្នាមខ្មៅទេដឹងលោកយាយមិនគួរមានស្នាមសាក់នោះទេក្នុងរូបស័ក្តិនេះណាមានរូបក្បាលជៀមនិងផ្កាយកំពូល5ខ្ញុំគ្រាន់តែគិតដល់ក៏មិនស្រួលក្នុងចិត្តដែរមើលចាស់រូបនេះឲ្យគួរឲ្យខ្លាចដែរទេគួរឲ្យខ្លាចដែរតើអ្នកបងគឺចុះមកមិនតាន់ដល់ពេលហើយទេគង់តែហើយឆាប់នេះទេច្បាស់ណាស់ថាជាអ្នកបងក៏មកធ្វើចេះដឹងខើនៅបាររកនារីឲ្យលោកសិនរហូតសោះនឹងគឺខ្ញុំធ្វើស័ក្តិសិទ្ធិបានឈប់ធ្វើចំអកទៀតទៅហើយកងធ្វើទូនាទីជាមេការប៉ុណ្ណោះឯងនិយាយថាលោកសិនតាក់ទាញប្រុសដូចគ្នាមិនខ្វះស្រីតាមទេ2-3ថ្ងៃមុនខ្ញុំត្រូវរបួសឲ្យទៅពេទ្យអ្នកគ្រូពេទ្យទាំងអស់នោះដឹកលោកសិនគ្រប់គ្នាពួកយើងស្រែកអ្នកបងគ្រប់គ្នាគឺដើម្បីឲ្យឯងបានដឹងឮស្ដេចឡានឈប់ធ្វើពុតទៀតទៅរបាយការណ៍ខុសគឺមានទោសណាខ្ញុំនិយាយសុទ្ធតែជាការពិតនិយាយដល់លោកសិនអ្នកគ្រូពេទ្យឈិនខឹងភ្លាមនាងអះអាងក្តែងថាលោកសិនមិនមែនជាមនុស្សអាក្រក់នោះទេនាងថាលោកសិនជន់ពេគេហើយឆាំនិយាយដើមអ្នកគ្រូពេទ្យឈិនតៃអ្នកគ្រូពេទ្យឈិនអបិយជំនឿណាស់នាងបានឃើញរូបស័ក្តិអរិយនៅលើផ្លូវលោកយាយម្នាក់នោះខ្ញុំឃើញហើយគួរឲ្យខ្លាចពិតមែននៅជប់សិននៅលើផ្លូវអ្នកស្រីពូតមានរូបស័ក្តិអរិយអញ្ចឹងឯងតែនៅពេលដល់ចំណាយគាត់លើកដៃដាក់លើគម្ពីរប៊ីតនឹងថាខ្លួនឯងជាសាសនិកកាតូលិកបរទេសមានរូបស័ក្តិជារឿងធម្មតានោះទេអាចថាគាត់កាន់កាតូលិកពេលចាស់ហើយចាក់ស័ក្តិគឺជារឿងសាមញ្ញតែទុករូបអរិយទាំងចូលសាសនាហើយម្យ៉ាងសម័យនេះមិនពិបាកលុបទេរឿងក្តីនេះគឺពាក់ព័ន្ធដល់លោកសិនណាចំណុចសង្ស័យតូចតាចមិនអាចរំលងបានទេបានដំណឹងឲ្យខ្លះហើយខ្ញុំពិនិត្យស្នាមឈាមនៅលើលុយម្ដងទៀតទាំងស្នាមកញ្ចៅដៃនិង DNA សុទ្ធតែគ្មានបញ្ហាពួកយើងទៅរកស្ថានកុងស៊ុលនៅហុងកុងរកឃើញប៉ាសពតអ្នកស្រីវ៉ូតជាប៉ាសពតคล้ายៗចុះហេតុអីប៉ូលីសរកមិនឃើញរឿងនេះខ្ញុំមិនបន្ទោសទេរឿងក្តីប្លន់ធ្វើឲ្យរបួសធម្មតាគឺមិនសូវមានអត្តសញ្ញាណជនរងគ្រោះឡើយត្រូវហើយច្បាស់ជាមិនពិនិត្យរឿងប៉ាសពតคล้ายៗឬអត់ទេមានអ្វីទៀតទេអាស្រ័យប្រាប់ថាជាប៉ាសពតคล้ายៗខ្ញុំក៏ឲ្យអាណាជួយភ្លាមនិងរកអត្តសញ្ញាណអ្នកស្រីវ៉ូតនៅក្នុង Dark Web ជាអ្នកស្រីវ៉ូតពិតទេនេះជារូបរាងមុនវះកាត់ឈ្មោះពិត Tracy Mason សមាជិកគ្រួសារអក្រិតជន Mason ជំនាញខាងបន្លំនិងកំពូលមេបោកលោកសិនត្រូវគេចោទប្រកាន់អញ្ចឹងឆាប់ប្តឹងអូតទៅរឿងនេះសមហេតុផលតែមិនប្រកាសថាវាត្រឹមត្រូវតាមច្បាប់ឬមួយក៏ទេខ្ញុំទៅសួរហេតុសលសិន
ចាំមើលថាអាចដាក់ប្តឹងឧទ្ធរណ៍ឲ្យលោកសិនបានឬមួយក៏អត់ សុំទោសផតាំងមិនគ្រប់ដាក់មិនដឹងអូតូទេ តាឯកសារបញ្ជាក់ថាអ្នកស្រីវ៉ូតប្រើប៉ាសពតខ្លាំងៗចូលហុងកុងថែមទាំងជាសមាជិកម្នាក់ក្នុងគ្រួសារអក្រិតជនមេសិន អាសិនមានទោសពីបទចោរលួចអ្នកទាំងពីរជាអ្នកអនុវត្តច្បាប់ដឹងច្បាស់ថាប្រវត្តិជនរងគ្រោះនិងអាសិនត្រូវកាត់ទោសមិនពាក់ព័ន្ធគ្នាទេ ទោះជាលុយរបស់លុយអក្រិតជនក៏គឺនៅខុសច្បាប់ដែរ តែនាងជាជនបោកប្រាស់ចម្លើយមិនគួរឲ្យទុកចិត្ត បានត្រឹមបន្ថយប្រសិទ្ធភាពចម្លើយការបំភ្លឺរបស់គាត់មិនមានបញ្ហាទេហើយផតាំងក៏មានគ្រប់គ្រាន់ដែរកូនសោតសំខាន់នៃរឿងក្តីគឺអាសិនបានប្រព្រឹត្តបទល្មើសលួចដោយចេតនាឬអន់ឯកសារនេះអាចបញ្ជាក់ត្រឹមថាដើមចោតអ្នកស្រីវ៉ូតប្រើប៉ាសពតខ្លាំងៗវាមិនបានជួយដល់រឿងក្តីទេ កុំពិបាកចិត្តពេកខ្ញុំអត់ខកចិត្តផងអ្នកទាំងពីរពិបាកចិត្តអី រកខែអត្តសញ្ញាណអ្នកស្រីវ៉ូតហើយនៅតែជួយបងមិនបានអូនមិនបានកាន់ណា កុំនិយាយអញ្ចឹង ហេតុសូបាននិយាយយ៉ាងច្បាស់ថាកូនសោតសំខាន់នៅរឿងក្តីគឺលោកបានប្រព្រឹត្តបទល្មើសលួចឬមួយក៏អត់មិនសំខាន់ទេអត្តសញ្ញាណគឺក៏មិនសំខាន់ដែរ ឈប់សិនអ្នកស្រីវ៉ូតជាសមាជិកម្នាក់ក្នុងគ្រួសារមេសិនបើគាត់ត្រូវគេប្លន់គួរតែមិនចង់ពាក់ព័ន្ធនឹងប៉ូលីសទេ ពិតមែនហើយតែកាលនោះយើងក៏បានឃើញផ្ទាល់ដែរគាត់គ្មានជំរើសទេ នៅតែមិនសមដែលគាត់សហការយ៉ាងនេះផ្ដល់ចម្លើយឲ្យបែរជាមិនទៅណាកាន់តែមិនសមគាត់ចូលបំភ្លឺក្នុងសាវនាការព្រោះគាត់ត្រូវអ៊ីនធឺប៉ូលតាមចាប់ សុំហេតុផលកាលពីឆ្នាំមុនគ្រូសាមេសិនបោកគេបានគឺម្ដង$20 លានអាមេរិកតែនេះមិនដល់គឺ$20,000ទេហេតុអីក៏គេមិនទៅមិនសមហេតុផលទេកាន់តែមិនអាចកែខ្លួនជាមនុស្សល្អបានទៀត ហេតុផលសមស្របតែមួយគឺនាងមានចេតនាចាត់ប្រកាន់បង នេះមិនមែនជាក្តីចោលលួចទេជាការក្លែងបន្លំក្នុងបំណងផ្សេងឲ្យទៅរកឃើញផុសតាំងជាក់លាក់ពួកយើងអាចប្តឹងឧទ្ធរណ៍បាន ខ្ញុំនឹងឲ្យអាណារកតម្រុយបន្ថែមពីក្នុង Dark Web ខ្ញុំនឹងឲ្យក្រុមស៊ើបសាររឿងក្តីឡើងវិញ រួចសូមឲ្យ Interpol ប្រកាសព័ត៌មានអក្រិតកម្មរបស់គ្រួសារ Mason ខ្ញុំនឹងថានាងមកធ្វើការពេញមួយជប់គ្រាន់តែមិនស្មានថានាងមកបន្ទប់កុំព្យូទ័រហើយចន់ណា ចូល Dark Web ដល់ប្រើកុំព្យូទ័រផ្ទាល់ខ្លួនងាយស្រួលជាងនាងកំពុងប្រមូលព័ត៌មានគ្រួសារ Mason នេះជាកាមេរ៉ាសុវត្ថិភាពដែលក្រុមប្រឆាំងអក្រិតកម្មពិនិត្យពេលកំពុងស៊ើបរឿងក្តី ពួកគេបានពិនិត្យមើលវាហើយតែកាលនោះរឿងនៅជាក្តីធម្មតាគ្មានអ្នកណាដឹងថាពាក់ព័ន្ធនឹងតកូ Mason ក៏ត្រឹមជាក្តីប្លន់ធម្មតារកលែងឃើញក៏បិទរឿងក្តីតែពេលនេះមិនដូចគ្នាទេ ដូច្នេះយើងមិនត្រូវរំលងចំណុចមួយណាទេត្រូវមើលពីដើមដល់ចប់ឡើងវិញទៅបានឈប់ត្រង់នេះចាប់ប្លន់នោះជាជនជាតិបរទេសចំណុចនេះត្រូវតែផ្ដោតសំខាន់ ត្រូវហើយអ្នកនៅក្នុងហាត់ការមិនបានចាប់ផ្លឹកលើសញ្ជាតិចោលនោះឡើយ មើលបន្តទៀតចៅនេះប៉ះកន្លែងដដែលពីរដងត្រង់នោះតំណងជាមានរបួស ត្រឡប់ទៅមើលគេបន្តែបន្ទប់ជាមួយនឹងអ្នកថ្មើរជើង ប្រុសម្នាក់នោះបានវាយទៅលើក្បាលចៅ ព្រមម្នាក់នោះជាសុនសេសុកជាមាគាឈ្មោះពូចាំងក្នុងនេះក៏បានសរសេរដែរថាគេបានវាយជាមួយនឹងចៅតែមិនបញ្ជាក់ថាចៅតដៃវិញទេ ខ្ញុំនឹងទៅសួរគាត់ ធម្មតាខ្ញុំចូលចិត្តកាន់ពិលពេលដែលខ្ញុំដើរល្បាតស្រួលមើលម៉ាស៊ីនត្រជាក់ស្រក់ទឹកថ្ងៃនោះខ្ញុំកំពុងតែដើរល្បាតស្រាប់តែឮគេស្រែកឲ្យជួយហើយខ្ញុំក៏ដើរទៅមើលពេលទៅដល់ឃើញស្ត្រីបរទេសម្នាក់ខ្លួនប្រឡាក់សុទ្ធតែឈាមអ្នកថ្មើរជើងនាំគ្នាពាត់ចោលនោះចិត្តដល់តែដឹងថាគេជាមនុស្សអាក្រក់រួចខ្ញុំក៏ស្ទុះទៅជួយក្នុងដៃមានពិលម្ដងខ្ញុំក៏យកពិលនោះវាយក្បាលគេតែម្ដងទៅ លោកដល់ថាចៅនោះមានធំហើយខ្ពស់3-4នាក់ទើបតម្រាំអប់គេបានហេតុអីក៏លោកវាក្បាលគេបាន កាលនោះចលាចលខ្លាំងពេកខ្ញុំខ្លាចគេទាញកបិតចាក់ខ្ញុំទើបខ្ញុំចេះតែយាដៃទៅថ្ងៃនោះដដែលខ្ញុំកាន់ពិលដើរល្បាតតាមទម្លាប់ចៃដនឃើញពិលប្រឡាក់ឈាមទើបដឹងថាខ្ញុំវាយគេត្រូវ តើពិលនោះអ្នកណាទៅ គឺនៅទីនេះហើយ ត
នេះគឺពិលមួយនេះ ខាងណាពួកយកទៅវេគេ ខាងនេះនេះ ពួកជូតសម្អាតឈាមមែនទេ ឈាមប្រឡាក់មិនសូវច្រើនទេយកกระดาษជូតបន្តិចទៅរួចហើយ លើប៉ុណ្នេះមានកលៈការពាររអិលគួរតែនៅសល់ស្នាមឈាម ពូជាងពួកខ្ញុំត្រូវការពិលនេះជាផតតាំងយកទៅធ្វើតែសិន បានបីទេ លទ្ធផលទេមិនទាន់ចេញមកទេគួរតែចេញនៅយប់នេះបានលទ្ធផលឲ្យប្រាប់ខ្ញុំភ្លាមយប់យ៉ាងណាក៏មិនអីដែរលោកនេះលទ្ធផលចេញហើយហី អ្នកនៅទីពិសោធន៍រកឃើញឈាមនៅលើដងពិលនោះហើយក៏រកឃើញ DNA ដែរ ចាស់ដល់តែសញ្ញាណចៅនោះហើយណី ដឹងហើយ ពិតជាល្អណាស់ គោរព តុលាការជាទីគោរពជនរងគ្រោះអ្នកស្រីវ៉ូតបានផ្ដល់ចម្លើយថានាងនិងចៅប្លន់មិនស្គាល់គ្នាទេតែផតតាំងដែលពួកយើងរកបានចុងក្រោយបញ្ជាក់ថាចម្លើយអ្នកស្រីវ៉ូតជាការកុហកនិងបង្ហាញគោលបំណងពីក្រោយរឿងក្តីផតតាំងដំបូងរបាយការណ៍មន្ទីរពិសោធន៍ពើសន្តិសុខដែលវាយទៅលើចៅជាប់ស្នាមឈាមនិងរកឃើញ DNA ក្រោយប្រៀបធៀបនឹង DNA ឈាមអ្នកស្រីវ៉ូតដែលប្រឡាក់លើกระดาษប្រាក់បញ្ជាក់ថាពួកគេទាំងពីរជាបងប្អូនបង្កើតនឹងគ្នាកាមេរ៉ាសុវត្ថិភាពនៅថ្ងៃនោះអ្នកស្រីវ៉ូតមើលឃើញមុខចៅយ៉ាងច្បាស់តែនិយាយថាមិនបានស្គាល់គេទេច្បាស់ណាស់មានចេតនាលាក់បាំងទំនាក់ទំនងព្រោះពួកគេជាសមាជិកគ្រួសារមេសិនជាគ្រួសារអ ுக ្រិតជនដែល Interpol តាមចាប់ខ្លួនផតតាំងទី2របាយការណ៍ស៊ើបអង្កេតរបស់ប៉ូលីសអ្នកស្រីវ៉ូតប្រើប៉ាសពតคล้ายៗចូលហុងកុងឈ្មោះពិតនាងគឺ Tracy Mason ជាសមាជិកស្នូលនៃគ្រួសារ Mason ហើយប្អូនប្រុសនាងដើរតួជាចៅប្លន់ឈ្មោះ Tyson Mason តាមឯកសារពី Interpol ពីអ្នកបងប្អូននិងសមាជិកដទៃទៀតតែងដើរបោកប្រាស់គេថែមទាំងហ៊ានធ្វើខ្លួនឲ្យមានរបួសធ្ងន់ដើម្បីសម្រេចល្បិចបោកប្រាស់គ្រួសារអក្រិតជននេះជាប់ពាក់ព័ន្ធក្នុងសំណុំរឿងបោកប្រាស់លុយ$100 លានអាមេរិកពួកគេកំពុងត្រូវ Interpol តាមចាប់ខ្លួនតែរឿងក្តីនេះបាត់លុយចំនួន 18,000 ចំនួនតិចតួចប៉ុណ្នេះនឹងពួកគេហ៊ាននៅហុងកុងយូរសហការជាមួយប៉ូលីសនឹងហ៊ានចុះបំភ្លឺក្នុងសវនាការទាំងមូលរឿងនេះមិនសមហេតុផលទាំងស្រុងកូនក្តីខ្ញុំស៊ូជុនសិនអធិការជាន់ខ្ពស់នៃ OCTB ដោះស្រាយរឿងក្តីឆ្លងដែនធំជាច្រើនប្រកាសណាស់ជាបន្លាក្នុងផ្នែកអក្រិតជនតាមផតតាំងរកបានថ្មីយើងមានហេតុផលក្នុងការជឿថានេះមិនមែនរឿងក្តីប្លន់ធម្មតាជាក់ស្ដែងនោះគឺជនរងគ្រោះ Tracy Mason និងប្អូនប្រុស Tyson Mason មានចេតនារៀបផែនការប្លន់យុទ្ធសាស្ត្រធ្វើជារបួសទាញកូនក្តីខ្ញុំឲ្យមកជួយរួចចោទថាជាចោរនិយាយស្រួលស្ដាប់ពួកគេរៀបគម្រោងចាប់ប្រកាន់តុលាការជាទីគោរពផតតាំងខាងលើទាំងអស់បង្ហាញការកាត់ទោសមិនសមរម្យខ្ញុំសូមតុលាការអនុញ្ញាតកូនក្តីខ្ញុំអាចប្តឹងអូតូគោរព ភស្តុតាងថ្មីដែលចុងចោតរកបានបញ្ជាក់ការផ្ដល់ចម្លើយពីអ្នកស្រីវ៉ូតមានភាពមិនត្រឹមត្រូវលាក់បាំងអត្តសញ្ញាណនិងទំនាក់ទំនងជាមួយចោរដែលជាប្អូនប្រុសនាំឲ្យមានការសង្ស័យយ៉ាងធ្ងន់ធ្ងរសាលក្រមដែលកាត់ឲ្យមានទោសគឺមិនសមរម្យដូច្នេះខ្ញុំសូមសម្រេចអនុញ្ញាតចុងចោតដាក់បណ្ដឹងអូតូ Yes ការកាត់ទោសអ្នកប្តឹងអូតូត្រូវចាត់ទុកជាមោឃៈតើតំណាងអัยការចង់ស្នើសុំជំនុំជម្រះឡើងវិញទេ តុលាការជាទីគោរពសាក្សីសំខាន់អ្នកស្រីវ៉ូតឬ Tracy Mason បានបាត់ខ្លួនក្រោយចប់សវនាការគ្មានការស្នើសុំជំនុំជម្រះឡើងវិញនោះទេ បន្ទាប់ពីសាលាអូតូពិចារណាអង្គហេតុនៃសំណុំរឿងសម្រេចថាគ្មានការជំនុំជម្រះឡើងវិញខ្ញុំសូមប្រកាសដោះលែងជនជាប់ចោទពីពេលនេះ Yes គោរព
អាសិន ល្អណាស់លោកមកសម្លាញ់ សម្លាញ់ លោកសិន អស់អីហើយ លំបាកអូនហើយ បងក៏លំបាកដែរសំខាន់ពេលនេះអាសិនលែងអី ជនជាប់ចោតអធិការជាន់ខ្ពស់ស៊ូជុនសិននៃ OCTB បានដាក់បណ្ដឹងអូតូប្រឆាំងនឹងសាលក្រមសាលាអូតូបានសម្រេចជាឯកច្ឆន្ទបណ្ដឹងអូតូជោគជ័យសម្រាប់ដោះលែងចុងចោតចាប់ពីថ្ងៃនេះ សុំទោសដល់លោករងចាំមួយសើលើកមិនព្រមចេញមកក្រៅទេគឺចង់ឲ្យលោកចូលទៅជប់នៅខាងក្នុង មិនអីទេ វិធីសាស្ត្រព្យាបាលរបស់លោកពូកែមែនថ្មីនេះគឺមានអាកប្បកិរិយាដូចជាមនុស្សធម្មតា អញ្ចឹងល្អហើយគេអាចមើលព័ត៌មានជាមួយមិត្តដទៃទៀតអាចដឹងហេតុការណ៍កំពុងកើតឡើង អ្នកនាងខ្នៃនាងកំពុងតែពេញនិយមនិងលក់ដាច់ប្រចាំហើយ ខ្ញុំដឹងខ្ញុំចង់ទិញពីរ បានខ្ញុំនឹងទៅខ្ចប់ជូន អរ អ្នក គុណ នាង អូឈ្ងុយដល់ហើយ មកអាចញ៉ាំបានហើយ មកហូបច្រើនមុខម្លេះឆ្ងាញ់ណាស់ ញ៉ាំមកច្រើនទៅ អរគុណមួយក៏អូនមិនញ៉ាំ អូនចូលចិត្តមើលបងញ៉ាំសុំទោស បានឲ្យក៏សុំទោសបងអត់ទេអូនមិនគួរសុំទោស ប្រហែលឆ្នាំនេះបងពិបាកចិត្តរហូតទេ មានអារម្មណ៍ចង់ញ៉ាំអីគេងមិនសូវលក់ហើយយល់សពច្រើនអារម្មណ៍ក៏មិនសំណុំសំមុខបងហើយបងធ្វើរឿងមិនត្រឹមត្រូវគួរតែដាក់ទោស នៅជារឿងកាលពីមុន ល្អកុំរំលឹករឿងពីមុននិយាយរឿងអនាគតយើងល្អទីនិយាយពីអនាគតដ៏រីករាយអូនសន្យាហើយថារៀបការនឹងបង អូននឹងរំខានបងមួយជីវិត តែប៉ុណ្្នឹងទេហើយពូនិយាយថារំខានគុណនឹង1000 បានរំខានគុណនឹង1000 បងនៅរសាទុកវីព្រោះបងនៅរងចាំអូន អូននៅចាំកន្លែងត្រូវព្យួរ 你會遲，現在夢你。
ទីបំផុតរួចរាល់ហើយស័ក្តិសមណាស់ស្អាតហើយតាក់ភ្នែកពេលណារៀបការនឹងបង ហើយស៊ីមិនតាន់ចាប់បានគេប្រុងធ្វើអ្វីបន្តពួកយើងមិនតាន់ដឹងពួកយើងនៅរៀបការពេលការវាប្រហារភេរវកម្មត្រូវបញ្ចប់ គឺលោកមកតាចាស់ល្បិចច្រើនគំរាមអូនមែនទេបងមិនតបសារគាត់ទៅគាត់ឲ្យអូនប្រាប់បងឲ្យឆាប់ទៅធ្វើការមែនទេ គាត់បាននិយាយអញ្ចឹងមែនតែយ៉ាងណាក៏អូនជាអ្នកសម្រេចដែរយ៉ាងម៉េចបងមិនស្ដាប់តាមអូនទេ ប្រកាសជាអញ្ចឹងហើយបងប្រកាសជាស្ដាប់តាមអូនបងមិនអាចរៀបការព្រោះតែភើស៊ីអត់ទេត្រូវឆាប់ទៅចាប់គេឲ្យបាន មិនបន្តដល់ថ្នាក់នោះទេ បងមិនឲ្យបងចាប់គេអញ្ចឹងបងនឹងចាប់អូនវិញស្ងាត់ជ្រាបអញ្ចឹងនេះម៉ោងប្រហែលហើយ មិនគួរឲ្យជឿថាលោកចឹងចិត្តល្អដល់ម្លឹងសោះនៅប៉ាពួកយើងញ៉ាំអី ត្រូវ ទៀត ហើយលើកក្រោយខ្ញុំនឹងប៉ាទាំងអស់គ្នាម្ដង លោកសិន អរគុណលោកចឹងដែលជួយក ុំគួរសមអីលោកសិនមិនបានជាមកទីនេះគឺថាមកដល់អอฟហ្វិសវិញចាំប្រាប់អ្នកទាំងអស់គ្នាខ្ញុំទៅ NB វិញហើយ ហាលោកចឹងត្រូវផ្ទេហើយឯង លោកសិនមកវិញហើយគ្រប់គ្នាច្បាស់ជាត្រូវនៅក្រោមគាត់តែពួកយើងទើបតែចាប់ផ្ដើមធ្វើការជាក្រុម ក្នុងកងកម្លាំងប៉ូលីសអញ្ចឹងហើយផ្ទៃចុះផ្ទៃឡើងសង្ឃឹមថាឆាប់នេះនឹងបានរួមការងារជាមួយលោកចឹង ពួកយើងធ្វើការរួមជាមួយលោកចឹងមិនបានយូរពិតមែនតែធ្វើការជាមួយលោកសិនយូរក្រាស់ក្រែលដែរហ្នឹងណា ត្រូវហើយលោកសិនធ្វើនៅ OCTB យូរដែរហេតុអីមិនឲ្យលោកសិនទៅ NB មិនបំបាច់លោកចឹងពីពួកយើង អញ្ចឹងខ្ញុំទៅនិយាយជាមួយលោកមកល្អទេ អូចឹងល្អណាស់ ល្អណាស់ បានហើយឈប់និយាយលេងនឹងលោកសិនទៅតិចលោកគាត់ខឹងខ្ញុំ លោកសិនដាច់ចិត្តទៅចោលពួកយើងដែរ លោកសាយការសង្កេតហើយ លោកនិចប្រាប់ថាលោកមកវិញថ្ងៃហ្នឹងទើបពួកយើងធ្វើឲ្យភ្ញាក់ផ្អើលបន្តិចទៅបានបកគលក្មេងៗឲ្យលោកវិញហើយពួកគេប្រកែកដូចជាលោកអញ្ចឹងមានឱកាសចាំជួបគ្នាទៀតណា អរគុណ បាយបាយ បាយ លោកចឹង ហើយយ៉ាពួកឯងខូចណាស់ហ៊ានលោលេងនឹងខ្ញុំហ៎ លោកបង្ខំពួកយើងឲ្យធ្វើការជាមួយលោកចឹងមិនអញ្ចឹងមិនឲ្យទៅចូលរួមពិធីមង្គលការ ពួកយើងក៏ព្រមធ្វើការជាមួយគាត់ អាចចូលរួមមង្គលការបាននៅ អត់ទេខ្ញុំគួរតែនិយាយជាមួយលោកមក និយាយរឿងអី និយាយរឿងអីហ៎គិតថាខ្ញុំដូចពួកឯងហ៎ត្រូវរាយការណ៍ទូនាទីនំពងទាញ៉ាំទៅនៅក្តៅ អរគុណលោកសិន តែនោះគឺចូលមកអង្គុយទៅទីបំផុតមកវិញហើយទទួលការងារពីលោកចឹងហើយទទួលរួចហើយមានឯកសារដល់ទៅ9កេសធំនិងព័ត៌មានប្រឆាំងភេរវកម្មលោកនេះបានណែនាំខ្ញុំត្រួសហើយ មិនមែនជួយគំនិតខ្ញុំទេគឺលោកមកឲ្យខ្ញុំទៅជួយប្រាប់លោកមុនចូលរបាយការណ៍សំខាន់ ជនបកកែធ្វើការច្រើនសម្រាប់មួយខែឲ្យដឹងខ្លួនផងសម្រាប់ស្អីខ្ញុំជាប់គុកណាកុំព្យូទ័រលោកចូលមេរោគក៏នៅអាចសម្រាប់បានអាមេរោគត្រូវផែនស្អីនោះអាណាថាមិនអាចការពារទេ អាណានឹង TCD ព្យាយាមប្រើកុំព្យូទ័រលោកមកតាមដានត្រឡប់ទៅរក Percy លាក់ខ្លួនដែលត្រូវបានបរាជ័យម្នាក់នេះគឺល្បិចច្រើនណាស់ ខ្ញុំសង្ស័យ Percy ជាអ្នករៀបតែដាក់ខ្ញុំគ្រួសារ Mason មិនដែលមានចំនួននឹងខ្ញុំទេភាពអាចទៅរួចមួយគត់គឺទទួលធ្វើការ ពួកគេប្រើល្បិចធ្វើជារបួសរៀបបន្ទាក់ឲ្យលោកដែរចូលពួកគេប្រកាសជាបានថ្លៃឈ្នួលច្រើនថៃ Percy មានលុយចាយ Percy ចង់កំចាត់ Daniel អាចយល់ព្រោះ Daniel ជាអ្នកជំនាញស្រាយកូដជាជនដែល Percy ស្អប់តែសិនស្ដាប់ណាស់ខ្ញុំគ្មានន័យមើលស្រាលទេលោកក៏ស៊ើបក្តីនេះក៏ស៊ើបក្តីគ្រប់គ្នានៅ Interpol ក៏ស៊ើបក្តីតែហេតុអីគោលដៅជាលោកខ្ញុំក៏យល់ថាមានបញ្ហាដែរអាចថា Wusila ស្អប់ខ្ញុំជាពិសេសឬក៏ស្អប់ខ្ញុំសង្ហាផ្លាយពីគេទីដឹង លទ្ធភាពដែលទៅរួចគឺ Percy ទទួលធ្វើការសងសឹកឲ្យ Wusila វាជាហេតុផលមួយដែលថាសិនជាគោលដៅតែមួយគត់របស់ពួកគេណា បើជ្រុលជា Percy ស្អប់អាសិនខ្លាំងយ៉ាងនេះហើយទាំងរឿងឯកជននិងសាធារណៈខ្ញុំគិតថារឿងក្តីនេះអ្នកទាំងពីរត្រូវរួមដៃគ្នាដើម្បីពន្លឿនការស៊ើបអង្កេត ការបញ្ចូលកម្លាំងទៅស្ថានីយ៍ធម្មពលលើកមុនពួកយើងគិតថាជាផែនការបំបែងដានអំឡុងពេលនេះ Percy ច្បាស់ជាកំពុងមានផែនការជាក់លាក់ណាមួយគ្រាន់តែពួកយើងមិនដឹងពីគោលដៅរបស់ពួកគេហើយក៏គ្មានតម្រុយដែរ ឲ្យតែសម្លាញ់យើងរួមដៃច្បាស់ជាអាចយកឈ្នះជនខូខើនេះ
ត្រូវបញ្ឈប់ការវាយប្រហារនេះឲ្យពួកគេដឹងថាហុងកុងមិនអាចធ្វើអីស្រេចតែចិត្តទេទទួលបញ្ជានេះជារឿងសំខាន់ក្រៅពីការស៊ើបអង្កេតប្រចាំថ្ងៃត្រូវលបានញឹកញាប់គ្រប់អគារពាណិជ្ជកម្មសំខាន់និងហេដ្ឋារចនាសម្ព័ន្ធពេលនេះពេលវេលាសំខាន់គ្រប់គ្នាត្រូវយកចិត្តទុកដាក់មិនថាជាបញ្ហាទូទៅប៉ុណ្ណាទេឲ្យតែចូលថាមិនប្រក្រតីត្រូវជូនដំណឹងដល់ក្រុមពិសេសភ្លាមណាថ្មីនេះមានមនុស្សលួចកុំព្យូទ័រទឹកច្រើនលោកមានទិញបានទេខ្ញុំទិញតែគ្រឿងអេឡិចត្រូនិកបាទឹកតែបណ្ដោះរបស់អស់នោះខ្ញុំមិនទិញទេនេះជាខ្សែពហុ Snow 5 in 1តម្លៃទីផ្សារ1ម៉ែត្រជាង 5000 ទាំងអស់នេះជាង 20000 ខ្ញុំក៏ប្រើរបស់ល្អដែរកុំថាខ្ញុំមើលមិនដឹងឲ្យសោះខ្សែទាំងអស់នេះមើលទៅថ្មីល្អមិននឹងអាចលក់ឲ្យអេតចាយបានទៅអញ្ចឹងបានលោកធ្វើខ្លួនប្លែកលោកមិនបានទិញកងទ័រទឹកតែទទួលទិញរបស់ចោលអត់ទេលោកប៉ូលីសខ្ញុំអត់ទេអញ្ចឹងតើអ្នកណាយកមកលក់ឲ្យលោកទឹកថ្នាំដែលល្បីថាដៃជើងម្លហ្នឹងថ្មីនេះគេជួសជុលសាលតាំងពីពណ៌តើកែគេទិញខ្សែកាបច្រើនឃើញគេធ្វើការល្អទើបឲ្យសម្ភារៈអត់ប្រើការទៅគេអះអាងថាគេបានលួចទេគេមិនសូវដឹងតម្លៃទីផ្សារទើបខ្ញុំបោកគេបន្តិចទៅមិនដុលតាំងពីពណ៌មួយទាំងមូលមិនប្រើខ្សែកាបមានគុណភាពល្អឆាប់ទៅរាយការណ៍ទៅកម្លាំងពិសេសនេះជាព័ត៌មានបានពីតំបន់ខាងត្បូងថ្មីមកពីការិយាល័យតំបន់6និងប៉ុស្តិ៍សង្កាត់ចំនួន23គ្រប់ព័ត៌មានបញ្ជូនមកទាំងអស់ហើយយ៉ាងម៉េចមិនសប្បាយចិត្តទេអត់ទេនៃរបស់ខ្ញុំថាបញ្ជូនមកចំពេលល្អណាស់ពួកយើងគឺជាម៉ាស៊ីនចម្រុះគ្មានព័ត៌មានគួរឲ្យសង្ស័យណាអាចឆ្លងផុតទេមិនខុសទេយើងសម្រង់ជាមុនទៅបញ្ជូនព័ត៌មានប្រយោជន៍ទៅ OCTB អញ្ចឹងតែជាការត្រឹមត្រូវពួកយើងរៀនសូត្រតាមបងចឹងតើណាយកមកលក់ឲ្យលោកគឺអាទឹកថ្នាំអាជាថ្មីនេះដោយសារបានតម្រុយពីគេស្រាប់តែបាត់ខ្លួនតាក់ទងក៏មិនបានប្រហែលជាឈ្នះឆ្នោតលែងចង់បានលុយឲ្យមកទៅគេឈ្មោះថាអាទឹកថ្នាំប្រគេលុបលុនសូម្បីទឹកថ្នាំលាបជញ្ជាំងក៏គេលួចយកទៅលក់តែគេអាចមិនចង់បានលុយដែរតម្រុយនេះពាក់ព័ន្ធនឹងសាលតាំងពីពងសាលតាំងពីពណ៌ជាហេដ្ឋារចនាសម្ព័ន្ធស័ក្តិសមជាគោលដៅវាយប្រហារនេះជារឿងគួរឲ្យសង្ស័យសំតម្លៃឲ្យស៊ើបអង្កេតផ្ញើទៅ OCTB ទទួលបញ្ជាការតបតែងបង្អួចពិតជាស្រស់ស្អាតគ្រប់សម្ភារៈសិតតែល្អសូម្បីតែប្រព័ន្ធម៉ាស៊ីនត្រជាក់កណ្ដាលក៏ upgrade E&M វិនិយោគច្រើនណាស់ទាំងនេះក៏ដោយសារលោកវួយមានកសែភ្នែកល្អដែរពួកគេចង់សាងកេរ្តិ៍ឈ្មោះនៅហុងកុងច្បាស់ជាហ៊ានចំណាយហើយការរកស៊ីដែលសំខាន់បំផុតគឺត្រូវតែហ៊ានចំណាយលុយថ្ងៃច័ន្ទក្រោយទៅដល់ថ្ងៃធ្វើសន្និសីទអន្តរជាតិហើយខ្ញុំចង់ឲ្យគ្រប់គ្នាបានដឹងថាវួយចៅយ៉ាងខ្ញុំមានសមត្ថភាពស្រីសសាក់មើលតៃថ្នាក់សិក្សាផ្នែកជីវវិទ្យាចាប់ផ្ដើមនៅ3ខែខាងមុខសិក្សារៀងរាល់ថ្ងៃអាទិត្យពីការបង្កកំណត់ឆ្កែអនាថាពួកគេរកអ្នកធ្វើការស្ម័គ្រចិត្តខ្ញុំគិតថានាងអាចចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍ថ្ងៃអាទិត្យនេះនាងទំនេរទេខ្ញុំអាចទៅទទួលនាងបានថ្មីនេះខ្ញុំរវល់ណាស់ថ្ងៃអាទិត្យក៏ខ្ញុំត្រូវទៅធ្វើការដែរចាំមើលខែក្រោយទៅក្រែងទំនេរដំណឹងក្តៅមានគ្រោះថ្នាក់ចរាចរណ៍នៅផ្លូវអាសនលតំបន់វត្តចាយចរាចរណ៍ក្បែរស្នាក់ការប៉ូលីសមមាញឹកខ្លាំងណាស់ខ្ញុំមិនរំពឹងថាចង់បញ្ចប់នឹងបែបនេះទេខ្ញុំនឹងមិនប្រុសរៀបការចុងឆ្នាំនេះហើយថ្ងៃនេះជាថ្ងៃអាទិត្យជប់នេះតាមានណាត់ដែរទេនៅតែម្នាក់ឯងឬមានណាត់ជាមួយនឹងដៃគូស្នេហាតែសម្រាប់ភ្លេងពលឺព្រះច័ន្ទប្រកាសណាស់ថាគឺសម្រាប់គ្រប់គ្នា Debussy Claire de Lune
Double Secret Alone ពេលជិះឡានប៉ាចាក់តែភ្លេងនេះទេ នាងចូលចិត្តវាដែរ ចូលចិត្ត ស្រីអាចចាំខ្ញុំហ៎កុំសម្លឹងខ្ញុំរបៀបនេះអីអាវិញថ្ងៃនេះអត់មកទេខ្ញុំគ្មានចំណីឲ្យឯងឡើយស្រី ជួយផងមាននរណានៅទេជួយផងមាននរណានៅទេជួយផងស្រីអាចចាំខ្ញុំទីនេះហើយខ្ញុំឡើងទៅលើហើយរកវិធីមកជួយឯងវិញអ៊ិចមនុស្សមិនគួរជ្រៀតជ្រែកនឹងរឿងធម្មជាតិតែខ្ញុំបានធ្វើមិនសមហេតុផលដើម្បីជួយជីវិតឯងហើយខ្ញុំត្រូវធ្លាក់ខ្លួនបែបនេះ លោកតើខ្ញុំជាប្រធានបទស្រាវជ្រាវឯងប្រភេទដូចខ្ញុំមានតម្លៃឲ្យស្រាវជ្រាវទេថ្មីនេះឃើញលោកល្វើយដូចជាជួបបញ្ហាច្រើនញ៉ាំវាហើយនឹងធ្វើឲ្យសប្បាយចិត្តខ្ញុំបានកំងឲ្យលោក នេះកាហ្វេលាយតែរួចហើយ លោកនៅធ្វើការដល់យប់ជ្រៅនេះជាភេសជ្ជៈជួយកំឲ្យល្ងុយ គឺរសជាតិមួយនេះហើយខ្ញុំរករសជាតិមួយនេះពិតជាអរគុណនាងណាអរគុណ ព្រះនឹងថែរក្សាពួកឯងឲ្យមានសុវត្ថិភាពរហូតដល់ពេលធំ ភាពគ្មានហេតុផលអាកប្បកិរិយាមិនប្រក្រតីតើវាព្រោះតែស្នេហាមែនទេកន្លងមកខ្ញុំតស៊ូរកគោលបំណងចុងក្រោយរបស់ហ្សែនខ្ញុំចាញ់ហើយហ្សែនអាចបបាក់ខ្ញុំបានហើយខ្ញុំមិនអាចឈប់គិតពីវាទៀតទេស្រីខ្ញុំចង់ធ្វើជាមនុស្សធម្មតាធ្វើជាមនុស្សដែលអាចស្រឡាញ់តើខ្ញុំគួរធ្វើយ៉ាងម៉េចអ្នកចូលរួមសន្និសីទសភាពាណិជ្ជកម្មអន្តរជាតិសុទ្ធសឹងតែជាពាណិជ្ជករមានទ្រព្យសម្បត្តិអ្នកតំណាងក្រុមហ៊ុនធំៗនិងតារាមានកេរ្តិ៍ឈ្មោះយើងនឹងធ្វើការពិនិត្យគ្រឿងបរិក្ខារម្ដងទៀតថាមានការឆ្លោះឆ្លួយតើយល់ដែរទេយល់ហើយកណ្ដោឈីវយកកុងទ័រទឹកទៅលក់ឲ្យអ្នកណាខ្ញុំអត់បានលួចទេកុងទ័រទឹកតែបណ្ដឹងលក់បានប្រមាណទៅដោយមិត្តលោកអាទឹកថ្នាំដែរលួចតែរបស់ថោកថោកសូម្បីលួចកូនសិតទុកញ៉ាំបាយញ៉ាំទឹកក៏មិនលើកលែងរឿងនោះក៏ឡោកផុតយូរទៅហើយ
កុងទ័រទឹកធំហើយធ្ងន់លក់មិនបានថ្លៃទៀតហើយខ្ញុំទៅលួចបោកធ្វើអីទៅខ្ញុំទៅលួចខ្សែភ្លើងដោយអាត្រាំទឹកវិញមិនល្អជាងទេអីវាបានថ្លៃជាងណាខ្សែភ្លើងនោះក្រែងតកាអាថ្នាំទឹកជាអ្នកទិញអាថ្នាំទឹកប្រកាសជាមែនហើយថ្មីនេះអាថ្នាំទឹកធ្វើការជាបេការនៅការដ្ឋានជួសជុលសាលសន្និសិទមួយគេឃើញពួកបរទេសនោះប្រើខ្សែភ្លើងថ្លៃទើបគេលួចយកទៅលក់ទៅចាំបន្តមកគេច្បាស់ជាបញ្ឈប់ត្រឹមដឹកហើយគេចង់ទៅលួចម្ដងទៀតឃើញគេបានលួចច្រើនបកកដាស់ខ្ញុំក៏ចង់ចូលរួមដែរតែអានេះវាអាត្មានិយមដាស់ទំដងជាបានលួចច្រើនដាស់ហើយទើបបានជាបាត់ខ្លួនទៅអត់ប្រាប់អាបត្តិទំដងខ្លាចខ្ញុំសុំលួចវាចាយហើយគេបាត់ខ្លួនយូរប៉ុណ្ណាហើយគឺជាមួយខែហើយលោកសិន CIB បានដំណឹងថ្មីពីរឿងក្តីឃ្លាំងអីវ៉ាន់មួយទឹកជីងធានរឿងក្តីលួចខ្សែភ្លើងតម្លៃថ្លៃពីសាលសន្និសិទនោះមិត្តរួមការងារទើបផ្ដល់ដំណឹងមកថាអាថ្នាំទឹកជាជនសង្ស័យនោះបានបាត់ខ្លួនបន្ទាប់ពីបានលួចខ្សែភ្លើងទៅហើយគង់ Irene Visvakor Electronic តើខ្សែភ្លើងនោះគេប្រើធ្វើអីនេះជាខ្សែភ្លើង Top Grade ពហុស្នូលវានៅតែអាចដំណើរការបានទោះជាប៉ះពាល់ក្នុងលក្ខខណ្ឌធ្ងន់ធ្ងរគេប្រើវាបញ្ចូលថាមពលនិងសេវាប្រើជាមួយនឹងម៉ាស៊ីនថ្លៃដែលមិនអាចបង្កើតកំហុសបានដូចជាយន្តហោះប្រព័ន្ធបើកឡានដោយស្វ័យប្រវត្តិឬមួយក៏ជារ៉ុកកាតជាដើមធម្មតាការងារជួសជុលមានតភ្លើងប្រព័ន្ធម៉ាស៊ីនត្រជាក់អីប៉ុណ្ណោះមិនត្រូវការខ្សែភ្លើងអីធំអញ្ចឹងទេអាស្រ័យរកមើលកម្មវិធីធំក្នុងសាលសន្និសិទនោះមានមួយកម្មវិធីថ្ងៃនេះម៉ោង 9 ព្រឹកសភាពាណិជ្ជកម្មរួមអាស៊ីប៉ាស៊ីហ្វិកធ្វើនៅសាលសន្និសិទអ្នកធំនៅហុងកុងសុទ្ធតែចូលរួមក្រុមហ៊ុន Weifeng ទទួលខុសត្រូវការងារជួសជុលសាលសន្និសិទដែលប្រធានឈ្មោះថា Wei Xiaoyang ខ្ញុំខំទៅ Wei Xiaoyangលោកសិនទូរស័ព្ទមកខ្ញុំមានការអីវួយស៊ឺលឹកស្លាប់ហើយមែនទេមេការនៅការដ្ឋានរបស់លោកបានលួចខ្សែភ្លើងតម្លៃថ្លៃទៅលក់កំឡុងពេលធ្វើការជួសជុលនៅសាលសន្និសិទរួចក៏បាត់ខ្លួនតើលោកមានបានដឹងពីរឿងទាំងនេះទេពួកគេមិនមែនជាបុគ្គលិករបស់ខ្ញុំទេគម្រោងនេះខ្ញុំជួលគេធ្វើចុះហេតុអីអ្នកទទួលធ្វើក្រៅពីលោកប្រើខ្សែភ្លើងតម្លៃថ្លៃយកមកប្រើជួសជុលសាលសន្និសិទធម្មតាមួយលុយខ្ញុំធ្វើមិនក៏បានខ្ញុំចូលចិត្តរបស់ថ្លៃតើមានបញ្ហាអីខ្ញុំរវល់ណាស់មិនទំនេរឆ្លើយសំណួរលោកទេបាយមើលតែគេមិនតាក់ទងទីអ្នកទទួលមកការជួសជុលសាលគឺជាអ្នកដែលគួរឲ្យសង្ស័យបំផុតក្រុមហ៊ុនមកការជួសជុលមានឈ្មោះថា ENM វិស្វកម្មឯកជនមានកំណត់ហើយគង់ទូរស័ព្ទសួរមើលតាក់ទងមិនបានសន្និសិទធ្វើឡើងនៅថ្ងៃនេះម៉ោង 9 ព្រឹកសល់ពេលមិនដល់1ម៉ោងទេស្ដេចឡានពួកយើងទៅមើលក្រុមហ៊ុនមកការនោះអហួយអាស្រ័យតាក់ទងទៅ CIB ប្រមូលព័ត៌មានតាមដែលអាចទៅរួចហើយគង់ប្រាប់លោកនេះឲ្យក្រុម Business Bank ទទួលបញ្ជាលោកប៉ូលីសខ្ញុំនាំផ្លូវអរគុណលោកប៉ូលីសគឺទីនេះហើយទម្លាប់រាល់ថ្ងៃថ្មនេះគឺពួកគេមកហើយបានដំណឹងអីខ្លះហើយមានមិនច្រើនទេក្រុមហ៊ុនទៅបើកនៅពាក់កណ្ដាលឆ្នាំនេះនៅអាមេរិកនេះជាការងារដំបូងនឹងតែមួយនៅហុងកុងដូច្នេះការដេញថ្លៃជួសជុលសាលសន្និសិទនៅក្នុងតម្លៃមួយថោកបំផុតក្រុមហ៊ុនបរទេសទើបតែបើកមករកស៊ីនៅហុងកុងទាំងមិនទាន់មានចំហររឹងមាំតើអ្នកណាទទួលខុសត្រូវនៅហុងកុងកំពុងតែធ្វើការតាក់ទងតែក្រុមហ៊ុនបរទេសប្រភេទនេះច្បាស់ជាមានលេខាម្នាក់ដែលជាអ្នកហុងកុងតែម្នាក់នេះចេញពីហុងកុងពី3ខែហើយតំណងជាការយកអត្តសញ្ញាណដើម្បីទៅបើកក្រុមហ៊ុនបរទេសមកការជួសជុលសាលបុគ្គលិកបានខ្លួនសន្និសិទទម្រង់ធំប្រកាសជាមានបញ្ហាជូនដំណឹងទៅលោកមកភ្លាមល្អទៅសាលសន្និសិទទទួលបញ្ជាលោកមកក្រុមហ៊ុន ENM វិស្វកម្មទទួលខុសត្រូវមកការជួសជុលសាលសន្និសិទទំនងដូចជា Percy គោលដៅពួកគេសភាពាណិជ្ជកម្មតែច្បាស់ទេថានោះជាគោលដៅរបស់ Percy សុទ្ធតែអ្នកធំទៅចូលរួមមិនអាចពឹងលើប្រភ្នូលទៅបញ្ឈប់កម្មវិធីទេមិនមែនប្រភ្នូល
ជាការចែកដន្យបណ្ដាក់គ្នាទី1ខណៈពេលមានការវាយប្រហារក្របបែកសាលក៏ត្រូវភ្លើងឆេះរួចក៏ត្រូវការជួសជុលចែកដន្យចាប់ការងារជួសជុលមានសន្និសីទតម្រង់ធំមួយហើយចែកដន្យសិតតែមានវត្តមានអ្នកធំចូលរួមទៀតប៉ះពាល់អ្នកមានធំច្បាស់ជាបញ្ហាធំជាងបំផ្ទុះរោងចក្រធម្មពលម្យ៉ាងត្រឹមសារសន្និសីទមិនត្រូវការខ្សែភ្លើងដែលប្រើនៅក្នុងយន្តហោះទីច្បាស់ជាមានអ្វីមួយលាក់បាំងពីក្រោយនៅមានទៀតអ្នកដែលលួចខ្សែភ្លើងមកលក់ត្រូវបាត់ខ្លួនភ្លាមទំនងត្រូវគេសម្លាប់ក្រុមហ៊ុនបើកនៅអាមេរិកមិនប្រមាណមកធ្វើការតម្លៃថោកនៅហុងកុងប្រើសិតតែខ្សែភ្លើងតម្លៃថ្លៃពួកគេរកស៊ីខាតឥឡូវនៅក្រុមហ៊ុនតាក់ទងមិនបានលេខាដៃជាអ្នកហុងកុងឲ្យអត្តសញ្ញាណពួកគេបើកក្រុមហ៊ុនខ្ញុំនឹងឲ្យ SDU ខាងពលរដ្ឋអគីភ័យនិងឡានពេទ្យត្រៀមជើងនេះជារឿងសំខាន់ខ្ញុំនឹងចុះទៅផ្ទាល់ជាមួយនិកជួបគ្នានៅសាលលោកមកកម្លាំងជំនួយត្រៀមហើយនៅឡានអគីភ័យនិងឡានពេទ្យចាំនៅខាងក្រៅគោលដៅភើស៊ីគឺសន្និសីទសភាពាណិជ្ជកម្មអាស៊ីប៉ាស៊ីហ្វិកផានការច្បាប់មិនទាន់ដឹងត្រូវជំនឿមនុស្សចេញពីសាលធំឬអត់យល់ស្របអ្នកចូលរួមសុទ្ធតែជាជនសំខាន់បើមានអ្វីកើតឡើងសេដ្ឋកិច្ចនិងច្បុកច្បល់រួមទាំងសង្គមផងដែរដោះស្រាយបញ្ហានេះសិនពួកយើងត្រូវតែដើរមុខភើស៊ីប៉ូលីសសូមជាផ្លូវសូមសហការលោកប៉ូលីសពួកលោកចង់ធ្វើអីយើងសង្ស័យថាសន្និសីទនេះជាគោលដៅភេរវកម្មត្រូវជំនះមនុស្សចេញថាជំនះគឺជំនះអញ្ចឹងទីនេះជាកន្លែងឯកជនមានផតាំងច្បាស់ទេមានដីកាតុលាការទេ集開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚，尋真相在何？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲如錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚。